បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូននិងមិត្តភ័ក្ដិទាំងអស់នៅយុវលេងបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពនិងជាទីរកអានថ្នាក់នេះខ្ញុំបាទនឹងលើកយកអត្ថបទថ្មីមួយដើម្បីចែកជូនពុកម៉ែបងប្អូនអត្ថបទនោះមានចំណងជើងថារៀបការ15ឆ្នាំហើយតែខំប៉ុណ្ណឹងតែនៅតែស្វិតដាក់ប្រពន្ធដោយសារតែបែបនេះ ជាការពិតណាស់ដោយដែលគ្របគ្នាបានដឹងហើយជីវិតប្តីប្រពន្ធរបស់អតីតតារាចម្រៀងប្រុសល្បីឈ្មោះលោកខុមប៉ុណ្ណដ៉ែតនិងអ្នកនាងយុធធរថាអ្នកទាំងពីរបានរៀបការជាមួយគ្នាអស់រយៈពេល15ឆ្នាំមកហើយដល់ពេលនេះតារាប្រុសស្រីមួយគូនេះក៏មានកូន២នាក់និងកំពុងពពោះកូនទី3ម្នាក់ទៀតផងដែរម្យ៉ាងមិនទៀតបាទទោះបីជារៀបការរួចនៅជាមួយគ្នាអស់រយៈពេល15ឆ្នាំគន្លងមកនេះលោកខុមប៉ុណ្ណដ៉ែត នឹងអ្នកនាងយុធធរថាតែងតែបង្ហាញពីតំណែងស្នេហាប្តីប្រពន្ធអ្នកទាំងពីរយ៉ាងមានក្តីសក្កិភៈមិនកលខ្លាំងតែម្ដងមិនតែប៉ុណ្ណោះតារាព្រះស្រីទាំងពីរดวงនេះតែងតែមានភាពផ្អែមល្ហែមជាមួយគ្នាចញឹកញាប់និងបញ្ជាក់ឲ្យឃើញថាជីវិតស្วาม័យភរិយារបស់ពួកគេកាន់តែរឹងមាំជាងមុនធ្វើឲ្យ fan fan ចរណែននិងអ្នកទាំងពីរគ្រប់គ្នាចាក់ស្រែងអវ័យដែល កាន់តែធ្វើឲ្យ fan fan រំភើបនោះមុននេះបន្តិចតារាប្រុសស្រីនេះបានបង្ហោះសាឃ្លីមួយនិយាយអំពីជីវិតគូយ៉ាងដូចនេះថាមនុស្សស្រឡាញ់គ្នានៅចិត្តឬឆ្ងាយគ្នាມັນសំខាន់សំខាន់ឲ្យតែចេះទុកចិត្តគ្នាកុំបំផ្លាញទំនុកចិត្តគ្នាកុំលួចក្បត់គ្នាដោយឡែកបន្ទាប់ពីបានឃើញតារាប្រុសរូបនេះបង្ហោះសាបែបនេះហើយស្រាប់តែនៅនាងយុធធរថាដែរជាភារយា បានចូលទៅខមមិនពាក្យស្វិតទៅកាន់ស្វាមីវិញថាខ្ញុំធ្លាក់ក្នុងអនឡុងស្នាយបងហើយស្រឡាញ់នៅក្បែរបងក្រៃពីអ្នកគាំទ្រឃើញសារឃ្លីពីអតីតកតារាចម្រៀងប្រុសជាស្វាមីនិងមេគ្រួសារល្អលោកឃុំប៉ុណ្ណដែតបែបនេះរួចមានแฟน fan ៗជាច្រើនបានបោពាក្យសរសើរដល់លោកស្ទើតែកគ្រប់គ្នាតែម្ដង បាទខ្ញុំមកក៏សូមបញ្ចប់នៅអត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកនឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀតដែលអត្ថបទនោះមានចំណងជើងថាអ្នកណាមិនលងបាទអូនមីធ្វើខ្លួនស្អាតផ្លែយ៉ាងណឹងកញ្ញាអៀមីលេហៅអូនមីជាតារាសម្ដែងស្រីដែលទស្សនិកជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងលើសមត្ថភាពផ្នែកសម្ដែងនឹងរូបសម្រស់ស្រស់ស្អាតផូរផង់របស់នាងដោយបច្ចុប្បន្នតារាស្រីរូបនេះហាក់ ជា clientWidth ឆ្ងាយពីវិស័យសិល្បៈមួយរយៈធមហើយងាកទៅចាប់បើកចំនួនផ្តខ្លួនផងដែរម្យ៉ាងវិញទៀតតារាស្រីរូបនេះក៏តែងតែបង្ហោះនៅរូបភាពបង្ហាញពីជីវិតឯកជននិងបង្អួតពីសម្រស់ខ្លួនជនិតមិនតែប៉ុណ្ណោះអូនមីក៏ជាតារាស្រីដែលនិយមឆ្លៀកប្រយ័ត្នសិចស៊ីបញ្ជិញរឿងនឹងដើមទ្រូងដល់ទ្រលុកតលុនគួរឲ្យតែកទៀងធ្វើឲ្យហ្វេនៗលងនឹងសម្រស់នាងស្ទើរតែគ្រប់ពេលតែម្ដង ជាស្ដែងតារាស្រីវ័យក្មេងរូបនេះយើងសង្កេតឃើញថាពីមួយឆ្នាំទៅមួយឆ្នាំស្របថាតារាស្រីរូបនេះកាន់តែស្រស់ស្អាតផ្លែជាងមុនជាពិសេសរូបភាពថ្មីប៉ុនតាមស្នានេះនាងកាន់តែស្រស់សោភ័ណភាពបែបស្របតុនមានមុនស្នែពេលតុបតែងមុខនិងលេងសາຍបែបសុភភាពលាយភាពសិចស៊ីយ៉ាងដូចនេះ គណឹងនោះដែររូបភាពថ្មីថ្មីនេះបង្ហាញឲ្យយើងឃើញថានាងកាន់តែមានសម្រោះស្រស់ស្អាតតែម្ដងដែលកាន់តែលេចធ្លោទាំងទឹកមុខនិងកែវភ្នែកស្រស់ស្អាតធ្វើឲ្យ fan fan ជាច្រើននាំគ្នាសរសើរគ្រប់គ្នាតែម្ដងបាទខ្ញុំមកក៏សូមបញ្ចប់នៅអ ઠવા នេះត្រឹមតែប៉ុនេះខ្ញុំមកនឹងលើកស្ជាប់នៅអ ઠવા ថ្មីមួយទៀតដែលអ ઠવા នោះមានចំណងជើងថា ឃើញគេធ្វើល្អជួយសៀបផងតារា Facebook សៀមៃបរិចาค2លានដុល្លារជួយដាក់បង្គោលភ្លើងតាមដងផ្លូវអ្នកលក់អនឡាញល្បីឈ្មោះអ្នកនាងសៀមៃដែលគ្រប់គ្នាស្គាល់ថាជាម្ចាស់เพจសៀមៃ Online Shop និងជាម្ចាស់ផលិតផល EE បានប្រកាសថាវិការចំនួន20,000ដុល្លារជូនដល់អាជ្ញាធរស្រុកសាច់កណ្ដាលខេត្តកណ្ដាលដើម្បីជួយដាក់បង្គោលភ្លើងតាមបណ្ដោយផ្លូវកៅស៊ូពីខាងវិហារសួរទៅខេត្ត ប្រីវែងការប្រកោជន៍ជូននេះគឺបានធ្វើឡើងកាលពីរងាថ្ងៃទី20កក្កដាឆ្នាំ2020ដើម្បីឆ្លើយតបនឹងការអំពាវនាវរបស់អាញាស្រុកសាច់កណ្ដាលក្នុងការដាក់បង្គោលនៅតាមដងផ្លូវនោះការបរិជ្ញានេះបានធ្វើឲ្យអ្នកនាងសៀវម៉ៃទទួលបានការសុសាល់ទៀតហើយដោយសារការបរិជ្ញារបស់នាងមួយលើកនេះ ក៏ជាចំនួនមួយច្រើនហើយក៏ចាត់ទុកថានៅជាការរួមចំណែកជួយជាតិនិងពលរដ្ឋផងដែរ។តាមបីឲ្យតាមភ្លើ២ខាំងវិហាសួរទៅខេត្តប្រៃវែងមានភ្លើងបំភ្លឺភ្លើខណៈដែលភាពជាស្ដាយនៅតាមដងភ្លើងនោះក៏មិនទាន់មានបង្គោលភ្លើងគ្រប់គ្រាន់។គូកតសម្គាល់ថាអ្នកនាងសៀមៃត្រូវគេកាត់សម្គាល់ថាសកម្មខ្លាំងនៅក្នុងការជួយដល់ទូរគត់ជនតាមស្រុក តាមភូមិអ្នកនាងសៀមៃមិនមើរំឡងនៅវត្តអារាមមួយចំនួនដែលមានការខ្វះខាតដោយត aing តើជួយឧបត្ថម្ភជាតិថវិកានិងគ្រឿងឧបភោគបរិភោគផ្សេងផ្សេងជាច្រើនសម្រាប់ជាចង្ហាន់ដើម្បីប្រកួតគង់ព្រះសង្ឃដែលគង់ប្រចាំនៅក្នុងវត្តបានមួយរយៈពេលផងដែរមិនតែបន្ថុសអ្នកនាងក៏បានចំណាយថវិកាព័រខ្លួនដើម្បីចិញ្ចឹម មកធ្វើកម្ពងសាងសង់ស្ពាននិងផ្លូវលំផ្សេងផ្សេងនៅតាមទីចំណ្បតដែលដាច់ស្រយាលពុំតាន់មានការអភិវឌ្ឍដើម្បីជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋតាមភូមិឃុំគួរឲ្យអសសុខាជាងនេះទៅទៀតនាងកមិនដាលរំលងនៅក្នុងការផ្ដល់ជំនួយជួយដល់ក្រុមកងប្រដាប់អាវុធដែលបំរើការការពារដល់សន្តិសុខពលរដ្ឋដែលលះបង់ជួយប្រទេស ពិសេសជាងនេះទៅទៀតអ្នកនាងតែងតែផ្ដល់ជំនួយជារឿយៗដល់សាខាកកបាតក្រហមកម្ពុជាមិនថាក្នុងចំនួនទឹកប្រាក់តិចឬច្រើននោះទេដោយការបរិច្ចាគម្ដងម្ដងក៏មានចំនួនច្រើនច្រើនដូចជាក្រន់តែជួយកកបាតក្រហមខេត្តកណ្ដាលតែមួយកន្លែងគឺ40000ដុល្លារហើយដោយមិនតวนរាប់បញ្ចូលការបរិច្ចាគជួយដល់ផ្នែកផ្សេងផ្សេង បាទ <laughs> ខ្ញុំមកកសុំបញ្ចប់នៅអ ઠવા បတ်នេះត្រឹមតែប៉ុណ្ណេះខ្ញុំមកនឹងលើកភ្ជាប់នៅអ ઠવા បတ်ថ្មីមួយទៀតដែលអ ઠવા បတ်នោះមានចំណងជើងថាកបសេរីកាដូអានីវើស្អរិ4ឆ្នាំដេវីតទិញឡានទំនើបរ៉ល់វ៉ាយជូនទេពប៉្រឹកគូស្នេហ៍ជាតារាចម្រៀងដូចគ្នាលោកជីដេវីតនិងកញ្ញាទេពប៉្រឹកកាន់តែទទួលបានគេឈ្មោះល្បីល្បាញនៅក្នុងសង្គមសិល្បៈ ដោយពេលនេះតារាព្រះស្រីពីរដួងនេះក៏មានភាពមមាញឹកជាមួយនឹងការងារខ្លាំងផងដែរជាការប៉ັດណោះជាដាវីតនឹងទេបប្រឹកជាគូស្នេហ៍ដែលតែងតែធ្វើឲ្យអ្នកគ្រប់គ្រងជាច្រណែនចរណែននឹងអ្នកទាំងពីរតាមរយៈសមភាពស្វិតស្វិតនិងបង្រ្ហាញពីក្តីស្រឡាញ់ចំពោះគ្នាកាន់តែខ្លាំងឡើងៗពីមួយថ្ងៃទៅមួយថ្ងៃម្យ៉ាងវិញទៀត ក្រៅពីច وق ជេលឺរឿងស្នេហាៗគូស្នេហ៍មួយគូនេះក៏បើកចំនួនផ្តខ្លួនជាមួយគ្នាផងដែរដល់មួយរយៈចុងក្រោយនេះគេសង្កេតឃើញថាតារាប្រុសស្រីមួយគូនេះតែងតែប្រើប្រាស់នៅសម្ពរ្យមួយល្បីល្បីនិងនិយមតែងគ្រឿងពេចប៉ាក់ទៀតផងជាស្ដាយកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020កន្លងទៅនេះជាថ្ងៃ anniversary 4ឆ្នាំជីដេវីតនិងកញ្ញាទេបបព្រឹកក្នុងថ្ងៃនោះផងដែរជីដេវីតបានទិញកដោធំសម្រាប់គូស្នេហ៍ខ្លួនជាប្រភេទឡានសេរីតំណើបម៉ាករ៉យរ៉យពណ៌ខ្មៅធ្វើឲ្យទេបបព្រឹករំភើបញញឹមស្ងាត់តែបាត់មុខមិនចិត្តទៅហើយ ក្រៅបងហោះវីដេអូបង្ហាញឡានទំនើបនេះរួចមានអ្នកគ្រប់គ្រងចរាចរណ៍ចូលរួមអូអូសេតទ័រអ្នកទាំងពីរព្រមទាំងជួនពឲ្យអ្នកទាំងពីរស្រឡាញ់គ្នារហូតនឹងរងចាំដំណឹងល្អថ្ងៃជួរងជ័យរវាងតារាប្រុសស្រីនេះក្នុងពេលឆាប់ឆាប់ផងដែរបាទខ្ញុំមកកសុំបញ្ចប់នៅអត្ថបទនេះត្រឹមតែប៉ុនេះខ្ញុំមកនឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀតដែលអត្ថបទនោះមានចំណងជើងថា ប្រពន្ធនាយច ой និយាយបែបនេះក្រោយរៀបការបាន2ឆ្នាំជីវិតគូរបស់តារាកំ plaign ប្រុសនាយច ой តាំងតេត្រូវបានគេចាប់អារម្មណ៍នឹងតាមដានជាងគេព្រោះគេបារម្ភខ្លាចជីវិតរបស់លោកជួបរឿងមិនប្រក្រតីតែគ្របចាងពួកគេកាន់តែមានជីវិតល្អប្រសើរនិងមានសុភមង្គលជាងមុនក្រោយរៀបការរួច2ឆ្នាំកន្លងមកនេះ ជាពិសេសពួកគេក៏មានកូនទឹកជាចំណងដៃនិងជាក Đ ោប្រចាំជីវិតរបស់ពួកគេប្រៀបដូចជាក្រពិញដៃมันអាចកាត់ថ្លៃបានយ៉ាងដូចនេះដែរហើយมันតែប៉ុណ្ណោះកូនប្រុសរបស់នីច ாய் ក៏មានមុខមាត់គួរឲ្យស្រឡាញ់ជាមួយនឹងកែវភ្នែកធំធំទៀតផងអ្វីដែលសំខាន់ជាងនេះតាំងពីពួកគេមានកូនមួយគ្រាប់꾐បចិនដារួចមកជីវិតគូរបស់ពួកគេ ការរត់ណៃមានក្តីសោកខណៈតារាផ្សេងផ្សេងជួបរឿងរកម្មរកោមិនតិចទេក្រោយរៀបការឬមានគ្រួសារយ៉ាងដូចនេះតែសម្រាប់នីចយនិងភរិយាកាន់តែស្្អិតរមួតនិងផ្អែមល្ហែមលឹះដើមជាមួយគ្នានោះដែរភរិយានីចយក៏បានបង្ហោះសារយ៉ាងមានអត្ថន័យមួយក្រោយពីរួមរស់ជាមួយគ្នានិងស្វាមីអស់រយៈពេលជាង2ឆ្នាំដោយក្នុងនោះនាងបានសរសេរសាថា មិនដែលស្រឡាញ់អ្នកណាដោយសាឋណៈឬលុយកะប៉ុន្តែបើស្រឡាញ់គឺស្រឡាញ់ដោយសារទឹកចិត្តស្រឡាញ់ចេះមើលថែយកចិត្តទុកដាក់នឹងគ្នានិងพร้อมទៅទូយកចរិតពិតរបស់គ្នាលុយកะបើខ្វះខាតអាចជួយគ្នារកបានសូមត្រឹមតែស្មោះត្រង់ទាំងនៅមុខនិងក្រៅខ្នងក៏គ្រប់គ្រាន់ជាងណាមិញសាររបស់ភរិយា នីជយបានបង្ហាញឲ្យឃើញថាភារកិច្ចរបស់នីជយស្រឡាញ់โลกដោយមិនខ្វល់មុខមាត់ឋានៈលុយកាក់នោះទេគឺអ្នកនាងស្រឡាញ់โลกជាលោកបាទខ្ញុំមកក៏សូមបញ្ចប់អត្ថបទវីដេអូនេះត្រឹមតែប៉ុនេះខ្ញុំមកក៏សូមថ្លែងអរគុណចំពោះពុកម៉ែបងប្អូននិងមិត្តភ័ក្ដិទាំងអស់ដែលបានតាមដានរកកាផ្សាយរបស់ Channel Rit New One មុននឹងខ្ញុំមាតជម្រាបលាខ្ញុំមកកសុមក្រមបញ្ជើញពុកម៉ែបងប្អូនចូលរួមចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីនិងផ្លាច់ផ្លាច់បន្តទៀតផងដែរគណៈពេលនេះខ្ញុំមកកសុមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត